បណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុ លោកនាយកមន្ត្រីស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់សំខាន់នៅព្រឹកព្រលឹមថ្ងៃប្រហោះនេះរួមមានអំពីរបាយការណ៍អង្គការណាសាថាប្រៃឈើនៅកម្ពុជាកំពុងតែហិនហោចអ្នកជាប់ឃុំថាសុកចិត្តបន្តជាប់ឃុំដោយមិនអោយគណៈបកកាន់អំណាចដាក់លក្ខខណ្ឌនោះទេសភាសាអចិន្ត្រាស្ញ្ញាណបានសម្រាប់ព្រះសង្ឃបោះឆ្នោតរួមជាមួយនឹងដំណឹងសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ នៅព្រឹកថ្ងៃប្រហ័នេះដែរយើងខ្ញុំនឹងមានសេចក្តីរាយការណ៍នៅបទវិភាកសំខាន់សំខាន់3ទៀតទី1ថ្មីស្ដីអំពីប្រជាពលរដ្ឋខ្មែរក្រោមនៅទូទាំងដែនដីកម្ពុជាក្រោមក្នុងអំឡុងពេលហកសប្រាំបីឆ្នាំមកនេះគ្មានសិទ្ធិជួបជុំគ្នាដើម្បីប្ររព្ធសិទ្ធិមនុស្សអន្តរជាតិប្រចាំឆ្នាំនោះទេលោកតាំងសារៈមានដំណឹងសំខាន់សំខាន់ជូនជ្រាបទី2ផ្ដោតអំពីថា ហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាដឹងគុណយួនវិជ្រលហួសហេតុពេកដល់ថ្នាក់បង្ខំឲ្យខ្មែរមួយនគរធ្វើជាកញ្ចាស់យួនតកូនតចៅបណ្ដោយឲ្យយួនលេបយកស្រុកខ្មែរទាំងមូលវាគ្មានទីរូបនៅកម្ពុជាផ្ដល់បទវិភាគលំអិតរំលឹកអំពីបញ្ហានេះទី3គឺជានីតិប្រចាំថ្ងៃពុទ្ធស្វែងយល់អំពីសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេស លោកអនុបណ្ឌិតសេងសុផាន់ស្ថាបនិកនៃអង្គការដឹកសេរ៉ាបំភ្លឺរំលឹកទស្សនៈតបទៅនឹងចម្ងល់របស់លោកអ្នកស្ដាប់តាមរយៈសំណួររបស់ប្រដេកជគុណសុំសារិទ្ធសំណួរនឹងចម្លើយមានសារៈសំខាន់ចំពោះខ្មែរនៅក្រៅស្រុកតើគាត់បីរួមគ្នាធ្វើយ៉ាងម៉េចដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃប្រហោះនេះទៅតាមលំដាប់តាមនេះត្រី កិច្ចចាប់ដំណើរកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃប្រហោះនេះមានខ្ញុំសោមាសូមជូនខ្ញុំសារព្រឹត្តិការណ៍ទៅតាមលំដាប់ដូចតទៅរបាយការណ៍របស់អង្គការអន្តរជាតិមួយបង្ហាញថាប្រៃឈើនៅកម្ពុជាកំពុងប្រឈមនឹងការកាប់បំផ្លាញយ៉ាងធ្ងន់ធ្ងរនៅប្រមាណឆ្នាំចុងក្រោយនេះយោងតាមរបាយការណ៍របស់អង្គការណាសាចេញផ្សាយកាលពីថ្ងៃទី10ខែមករាបង្ហាញថាកម្ពុជាជាប្រទេសឈានមុខគេខ
ដែលបានបង្កើតការកាប់ឈើខុសច្បាប់ ដោយភាគច្រើនស្ថិតនៅក្នុងខេត្តកំពង់ធំកំពង់ចាមខណៈការកាប់ព្រៃឈើនៅប្រទេសសេឡាឡេអូនមានត្រឹមតែ12%ម៉ាដាកាសាមានចំនួន8%ក្បៀស3%រួចរាយ8%ក្បៀស1%និងប៉ារ៉ាហ្គៃមានចំនួន7%ក្បៀស7%ក្រុមអ្នកស្រាវជ្រាវបានអះអាងថាការហក់ឡើងកាប់ពពកដីតម្លៃកៅស៊ូនិងចំនួននៃកិច្ចព្រមព្រៀងផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចបានជំរុញឲ្យមានការកាប់ព្រៃឈើយ៉ាងគំហុកនៅកម្ពុជាអ្នកស្រាវជ្រាវបញ្ជាក់ថា
ក្រុមអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជាបានបង្ហាញ អំពីទំហំដីសម្បត្តិទាំងអស់នោះទេខណៈក្រុមអង្គការសង្គមស៊ីវិលនៅក្នុងស្រុកមួយចំនួនបានទទួលឲ្យធ្វើជាសាធារណៈដើម្បីបង្ហាញពីដំណាភាពលោកសាសុភាពអ្នកនាំពាក្យក្រសួងបរិស្ថានបានឲ្យដឹងថាលោកមិនទាន់បានអានរបាយការណ៍នៅឡើយទេប៉ុន្តែបន្ទាប់ពីស្ដាប់សំណួរអ្នកសារព័ត៌មានលោកទទួលស្គាល់ថាវាអាចបង្ហាញពីភាពត្រឹមត្រូវខ្លះដែរប្រសិនបើរបាយការណ៍នោះលើកឡើងអំពីការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចអំឡុងឆ្នាំ2
ីទៅឲ្យក្រុមហ៊ុនវិនិយោគដើម្បីអភិវឌ្ឍផ្នែកកសិកម្ម។
ក្រុមហ៊ុនសម្បត្តិដីសង្គមកិច្ចនិងការលួចការប្រៃឈើពីសំណាក់ជនខលខូចលោកសាយសុភាបានលើកឡើងថាដើម្បីដោះស្រាយបញ្ហានេះរដ្ឋាភិបាលបានពិចារណាលុបចោលគម្រោងផ្ដោតដីសម្បត្តិជាច្រើនកន្លែងរួមមកហើយលោកបន្ថែមថាការចាប់ផ្ដើមអនុវត្តផែនការយុទ្ធសាស្ត្រទប់ស្កាត់បទល្មើសធនធានធម្មជាតិនៅឆ្នាំ2007ក៏នឹងអាចលុបបំបាត់បទល្មើសប្រៃឈើខុសច្បាប់បានទាំងស្រុង របាយការណ៍របស់រដ្ឋាភិបាលចេញផ្សាយឆ្នាំ2016ស្តីពីធនធានគម្រោងព្រៃឈើនៅកម្ពុជាឆ្នាំ2010ឲ្យដឹងថានៅឆ្នាំ1976គម្រោងព្រៃឈើនៅកម្ពុជាមានប្រមាណ71%ហើយវាបានថយចុះមកនៅតែ53%នៅឆ្នាំ2010ដែលការធ្លាក់ចុះនេះបណ្ដាលមកពីកំណើននៃការប្រើប្រាស់ដីកសិកម្មពិសេសគឺសម្បត្តិសង្គមកិច្ចទោះយ៉ាងណាការតបស្នងនៅលើគេហទំព័រ Open Development Cambodia បង្ហាញថានៅឆ្នាំ1900ចុះសបីកម្ពុជាមានប្រៃឈើសរុបចំនួន13.1លានហិកតាប៉ុន្តែរហូតដល់ឆ្នាំ2014អត្រានេះបានធ្លាក់ចុះមកត្រឹម8.7លានហិកតា មន្ត្រីជាន់ខ្ពស់នៅសកម្មជនគណៈបកប្រឆាំងដែលជាប់ឃុំជិត20នាក់បានប្រាប់មេដឹកនាំរបស់គណៈបកជាថ្មីទៀតថាពួកគេសុខចិត្តរស់នៅក្នុងគុកដោយមិនសុខចិត្តឲ្យគណៈបកកាន់អំណាចដាក់លក្ខខណ្ឌជាមួយនឹងគណៈបកសង្គ្រោះជាតិដែលពួកគេចាត់ទុកថានាំឲ្យប៉ះពាល់ដល់ប្រយោជន៍ជាតិនោះឡើយការលើកឡើងបែបនេះធ្វើឡើងអំឡុងពេលដែលដំណើររាជគណៈបកសង្គ្រោះជាតិដែលដឹកនាំដោយលោកម៉ៅមូនីវ៉ាន់បានចូលជួបមន្ត្រីជាន់
លោកសខេនិយាយប្រឆាំងឆោកខាងមុខនេះមែនលោកចង់ឲ្យមានដឹកនាំគណៈបកប្រឆាំងជជែកគ្នារឿងដោះលែងពួកគេទាំងដល់ប្រពីរនេះឲ្យមានសេរីភាពឡើងវិញប៉ុន្តែលោកថាបើជំរុញមុខគណៈបកកណ្ដាលអំណាចដាក់សម្ពាធមកលើគណៈបកប្រឆាំងឬតម្រូវឲ្យទទួលយកលក្ខខណ្ឌជាពិសេសធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍ជាតិនិងប្រជាពលរដ្ឋទូទាំងប្រទេសនោះលោកថាសុខចិត្តជាប់ឃុំតទៀតលោកអុកពេជ្រសំណាងមហាឆាគណៈបកសង្គ្រោះជាត
ក្រុមប្រឹក្សាការក្រៅច្បាប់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 
ក្នុងករណីនេះលោកមេសវណ្ណរានិងសកម្មជនគណៈបកសង្គ្រោះជាតិដបរូបផ្សេងទៀតត្រូវបានតុលាការក្រុងដំទាទោសការពិខែសីហាឆ្នាំ 2015 ឲ្យជាប់ពន្ធនាគារពី 7 ទៅ 20 ឆ្នាំពីបទចោររួមនិងដឹកនាំកុបកម្ម វត្តុសៀមមិនជាសម្លេងអ្នកជាតិនិយម
ទីប្រាំពីរនៃរដ្ឋសភាដឹកនាំដោយគណៈបកប្រឆាំងបានស្នើឲ្យក្រសួងធម្មការនិងសាសនាបង្កភាពងាយស្រួលឲ្យមានអត្តសញ្ញាណប័ណ្ណសម្រាប់ព្រះសង្ឃនៅក្នុងការបោះឆ្នោតការលើកឡើងនៅពេលនេះគឺនៅពេលដែលរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាលោកខឹមឆៃបានចូលបំភ្លឺពាក់ព័ន្ធទៅនឹងវិជាស្ថានពុទ្ធសាសនាបណ្ឌិតពុទ្ធិសកលវិទ្យាល័យនិងសហលក្ខន្តិកមន្ត្រីសង្ឃ កាលពីថ្ងៃទី10ខែមករាឆ្នាំ2017ប្រធានគណៈកម្មការទទួលបន្ទុកសាសនានិងរដ្ឋសភាលោកយ៉ែមពុញរិទ្ធបានប្រាប់អ្នកសារព័ត៌មានថាគណៈកម្មការរបស់លោកទទួលយកការឆ្លើយបំភ្លឺរបស់រដ្ឋមន្ត្រីក្រសួងធម្មការលោកហឹមឆែមតែលោកថាចំណុចដែលគណៈកម្មការស្នើទៅក្រសួងវិញនោះគឺចង់ឲ្យមានការរៀបចំសហលក្ខន្តិកសម្រាប់មន្ត្រីសង្ឃដែលមិនទាន់បានចែកជាក់លាក់និងស្នើឲ្យមានអត្តសញ្ញាណប័ណ្ណសម្រាប់ព្រះសង្ឃសម្រាប់បម្រើដល់
ដែលបានទៅចុះឈ្មោះបោះឆ្នោតក្នុងឡងទៅព្រះសង្ឃមិនដល់ 33%ដែលបានទៅចុះឈ្មោះបោះឆ្នោតនេះក៏ព្រោះតែពុំមានអត្តសញ្ញាណប័ណ្ណនិងកង្វះព័ត៌មានព្រះអង្គថាបើទោះបីជាមានឆាយាសម្រាប់ព្រះសង្ឃក៏ដោយក៏អត្តសញ្ញាណគឺនៅតែសំខាន់ដដែលព្រោះអត្តសញ្ញាណជាការបញ្ជាក់របស់ជាតិព្រះអង្គចាត់ទុកថាការមិនអនុញ្ញាតឲ្យព្រះសង្ឃមានអត្តសញ្ញាណនេះជាការប្រមាថមួយទៅដល់អ្នកបួសគួរបញ្ជាក់ថាដើម្បីបម
ban. Ang ka sa gum civil ban forka leka bachnot ban sa ako chubo. Ay forka subside chumroy abra sa ako chubo bachnot ban. Tay tra ako chubo choy top ha kloon mun ban ha presong. Mun ao cho chubo bachnot loy. Kna na presong tek tuit bom pot ban to cho chubo bachnot. Nay chumnun presong srop chit pramuy mun ang. Chalon e niang mun ne stop chit tim metray podamir som khan na pro prolong kai prahwani. Nay rik ka chun na niang kim sao ma so bin chop tum tay pun nay. With you, CMN, here's some lane for here to the time. លោកនាងមិនអ្នកស្ដាប់ជាទីមេត្រីវិទ្យុ CMN នឹងមានសេចក្តីរាយការណ៍សំខាន់សំខាន់មួយចំនួនទៀតដែលនឹងផ្សាយជូនទៅតាមលំដាប់សូមអញ្ជើញតាមដានស្ដាប់បន្តដោយមេត្រី លោកនាងមិនអ្នកស្ដាប់ជាទីមេត្រី លោកបណ្ឌិតកាន់លីអ្នកស្រាវជ្រាវនិងអ្នកវិភាគឯករាជ្យនិងជាអ្នកជាតិនិយមខ្មែរមួយរូបនៅប្រទេសកម្ពុជាដែលរងការបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នោះបើគិតមកដល់ថ្ងៃទី10ខែមករាឆ្នាំ2017នេះគឺបានន័យថាគម្រប់ខួប6ខែគត់ដែលឃាតករបានបាញ់សម្លាប់លោកនៅកណ្ដាលក្រុងភ្នំពេញ តែការប្រឆាំងទីមួយ23ខែធ្នូឆ្នាំ2016តុលាការសាលាដំបងរាជធានីភ្នំពេញបានប្រកាសបិទការស៊ើបសួរករណីបាញ់សម្លាប់លោកបណ្ឌិតកែមលីហើយក៏មិនបានបង្ហាញលម្អិតអំពីលទ្ធផលស៊ើបអង្កេតនោះទេអាស្រ័យហេតុនេះដើម្បីជាការរំលឹកដល់គុណូបការៈវីរភាពដែលលោកបណ្ឌិតកែមលីកាលនៅរស់បានពលិកម្មជូនប្រជាជាតិខ្មែរផ្នែកតស៊ូមតិពិសេសជាការរំលឹកដល់ខួប អង្គការអំនីអ៊ីនធឺណាសិនណលឬអង្គការសង្ឃរាជជាតិយើងប្រចាំតំបន់រដ្ឋាភិបាលវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកដែលមានលោកអធិបតីរដ្ឋតិពលជាប្រធានបានប្រួយផ្ដើមគំនិតរួមសហការជាមួយនឹងអង្គការសមាគមខ្មែរជាច្រើនទៀតដើម្បីនឹងរៀបចំពិធីបុណ្យតាមបែបបទទំនៀមទម្លាប់ព្រះពុទ្ធសាសនាខ្មែរដើម្បីជាការរំលឹកវិញ្ញាណក្ខន្ធដល់លោកបណ្ឌិតកែមលី ពិធីបុណ្យបង្សកលឧទ្ទិសកុសលជូនដល់លោកបណ្ឌិតកែមលីនេះគឺអង្គការ Omni International នឹងរៀបចំឡើងនៅវត្តនៃទីក្រុង Silver Spring នៅរដ្ឋ Maryland គឺផ្ដើមចន្លោះពីម៉ោង9ព្រឹកដល់ម៉ោង1កន្លះរសៀលនៅថ្ងៃអាទិត្យទី15ខែមករាឆ្នាំ2017ឆាប់ៗនៅចុងសប្តាហ៍នេះ
អាស្រ័យហេតុនេះលោកនថាបណ្ឌិតរិទ្ធិពលរួមទាំងសមាជិកសមាជិកានៃអង្គការអំនីអ៊ីនធឺណាសិនណលសូមអំពាវនាវដល់ជនរួមជាតិខ្មែរនៅគ្រប់ទិសទីនៃតំបន់រដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសូមអញ្ជើញទៅចូលរួមនៅក្នុងពិធីបង្សកលរំលឹកដល់វិញ្ញាណក្ខន្ធលោកបណ្ឌិតតាមលីដែលជាវីរជនខ្មែរផ្នែកតស៊ូមតិដើម្បីស្វែងរកយុត្តិធម៌លទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សពិតប្រាកដជូនប្រជាពលរដ្ឋខ
tong lo nat tham bdet ertipul dan mien turusam lek pi son pi bayroy ma pay pi pat sub moy nang jet sub moy som ok kun. លោកអ្នកនាងមនស្សដាប់ជាទីមេត្រីនៅថ្ងៃប្រហោះនៃទីសប្តាហ៍កន្លងមកនេះវិទ្យុស៊ីមអិនបានផ្សាយជាបន្តបន្ទាប់អំពីសន្តរកថាពេញលេញរបស់វាគ្មិនសំខាន់សំខាន់នៃអង្គការសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍប្រចាំកម្ពុជារួមមានលោកសឿនយើងនិងលោកសឿនជុំជួនដែលលោកទាំងពីរបានថ្លែងនៅក្នុងគ្រារំលឹកទិវាសិទ្ធិមនុស្សអន្តរជាតិដាប់ធ្នូកន្លងមកនេះ បានផ្ដល់នូវព័ត៌មានថ្មីៗចុងក្រោយអំពីទុក្ខវេទនារបស់ប្រជាពលរដ្ឋខ្មែរក្រោមទាំងនៅក្នុងប្រទេសកម្ពុជានិងនៅឯដែនដីកម្ពុជាក្រោមសព្វថ្ងៃបន្ថែមលើនេះលោកតាំងសារៈប្រធាននៃខតិការនៃសមាគមខ្មែរកម្ពុជាក្រោមប្រចាំកម្ពុជាក៏បានថ្លែងសន្ទរកថាផងដែរដែលផ្ដោតអំពីរដ្ឋាភិបាលយួនវៀតណាមនៅតែបន្តបំបិទសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋខ្មែរក្រោមនៅទូទាំងដែនដីកម្ពុជាក្រោមក្នុងការជ
ហើយសុខមួយទៀតដែលជាសុខសំខាន់បំផុតនោះគឺសុខនៅក្នុងការបោះឆ្នោតព្រោះមានតែក្នុងមួយប្រទេសតែមួយប្រសិនបើគ្មានអត្តសញ្ញាណប័ណ្ណជាតិខ្មែរទេគឺយើងមិនអាចនឹងទៅបោះឆ្នោតបានទេហើយក្នុងវិធីដែលជាសុខសំខាន់ក្នុងនោះថាដែលមិនបានផ្ដល់អត្តសញ្ញាណប័ណ្ណជាតិខ្មែរដល់ខ្មែរកម្ពុជាក្រោមទេគឺជាការ
ទីមួយគឺជាការរំលឹកសិទ្ធិទី2គឺជាការពុទ្ធសាសនាសិទ្ធិរបស់ថាខ្មែរកម្ពុជាក្រោមគឺជាខ្មែរមានសិទ្ធិជាខ្មែរដូច្នេះត្រូវបានទទួលអត្តសញ្ញាណប័ណ្ណសិទ្ធិជាខ្មែរបើអាជ្ញាធរបានមកជួយឬអាជ្ញាធរជួយជាអ្នកជំនួយច្បាប់នឹងសូមជំរាបអញ្ចឹងទី3ហើយខ្ញុំមានចំពោះអាជ្ញាធរដូចជា លោកសឿនយើងតាមលោកមន្ត្រីលោកសឿនជួងជួងដែរថាយើងកំពុងបង្ហោះមានគម្រោងនឹងទៅប្រទេសពិធីអបអរសាទរគ្រប់លើកទី67ថ្ងៃពិធីទទួលបានតែទៀតនៅក្នុងភូមិមួយថាភូមិសង្គមមានជ័យនៅក្នុងភូមិកំពង់សាំងស្រុកបរិយាកាសខេត្តតាកែវប៉ុន្តែយើងកំពុងស្មានអាជ្ញាធរមូលដ្ឋានជាមិនអនុញ្ញាតឲ្យខ្ញុំគិតថាអាជ្ញាធរមកខេត្តនោះអាជ្ញាធរមូលដ្ឋានកំពុងតែដើរពិចារណា ដែលជាស្ទង់ទៅនេះមានដំណើរការពិភពលោកគេកំពុងតែដើរទៅរកការបោកពលិកក្នុងការគោរពសិទ្ធិរបស់ប្រជាពលរដ្ឋទៅទៅវិញគឺអាជ្ញាធរមូលដ្ឋាននៅក្នុងខេត្តតាកែវដែលជាការខុសហើយមិនរារាំងគឺជាការបោកពិសាស្ទង់ទៅនេះទី2គឺជាការជំរុញច្បាប់បើយើងលើកយកតែច្បាប់ឬជាការធ្វើការតាមមូលដ្ឋានក៏អាជ្ញាធរមូលដ្ឋានប្រយោជន៍សកម្មភាពណាដែលមានការទៀងទាឬស្ទាវ៉ា อันนั้นคือการสอบสมัครให้อาจารย์ตัวอันนี้รุ่นปัจจุบันอาจารย์ประกาศเรื่องมันต้องสอบสมัครอาจารย์ต้องไปดูตรงนั้นเลยแต่อันนี้ผมคิดเองเจ๊เมียนเจี๊ยบเองออสเตรเลียเองยังคนเดียวออสตาโต้เราคือเรียนตึกรู้ได้เรียนตัวเต้เราเรียนตึกรู้บ้านตึกรู้เราศึกษาเรียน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 พบสอบไปสามไม้แต่องค์การหาไปเรียนเจี๊ยบบ้านตึกรู้เจี๊ยบสอบให้ไม่เคยไหนกับเขาแต่เป็นคนเป็นพ่ออันนี้คือเรียนรู้ได้บ้านตึกรู้ เพราะมันเป็นการลงทุนซับซ้อนฉะนั้นมันอันยังเอาตัวส่งสัมภาระเองด้วยเกี่ยวกับเรื่องของนั้นประมาณนี้ตัวนี้ก็เลยการสมบูรณ์ต้องเรียกจะไปออกตาตัวเป็นเกี่ยวกับปฏิกรรมเป็นเกี่ยวกับต่อไปนะก่อนแต่ปฏิบัติต่อเรื่องอันยังนั่นคือเกี่ยวกับสมบูรณ์สุดเลยเทียบกับสมบัติ เช่นเราใครที่ยังมันเรียนในเรื่องชายเด็กเรื่องเรียนเรื่องศึกษาที่ตัวเราต้องสู้กับการทำให้เราต้องรู้ว่าการต้องการเรื่องอะไรที่อนุสัตว์ในประเทศจีนต้องเรียนรับปฏิบัติไหมก็ต้องเรียนรับปฏิบัติในศาสตร์ที่เราต้องพูดถึงเรื่องนั้นองค์การประเทศองค์การสถาบันที่เรียนรู้ไทยเช่นที่ต้องการเรียนอนุสัตว์ที่มีความเป็นสื่อสาร ไปเกี่ยวกับไฟหรือเปล่าที่ตรงแรงหรือเปล่าคุ้มคำว่าคุ้มหรือเพื่อเพื่อเป็นผู้ปฏิบัติหรือเพื่อรักษาของให้ตรงแรงในไฟออกคุ้มหนึ่งออกมาตัวอย่างก็ใกล้จิตที่ผมพบจมพูดจมพูดเรียนหนึ่งวันเรียนเพื่อรักษาของลูกยีลูกตาเรียนดีความโอ้ยคือขมายความเชื่อตรงแต่ออก แต่บางและบางเราไปเรียนเราไม่เป็นไรบุตรเรียนเราของไทยเรียนสุขใจก็ยังเรียนบุญนึงจะไปรับที่ตรงของพี่เดียวได้ไหมเรียนกราวก็มีที่แต่ไม่ถูกต้องตามจริงหรือเปล่าใช่ตัวเป็นจริงจังเราอาจจะเอาบางกราวที่มันถูกต้องที่เราได้ในที่พักที่ตรงตัวเองในหนึ่งชุดตัว เราจะพิจารณาเรื่องคุณธรรมหนึ่งอยู่ด้านในดีบางคนคุ้มคุ้มเมื่อไรบางคนเป็นทางแรกเมื่อบางคนก็เลยจะไปสอบหนึ่งไปยิ้มร้ายตรงแต่ประกอบกับตัวเองน้องบุคคลการตัวที่การตัวไปเรียนที่ความสุขในท้องใจ ជាខ្ញុំសូមជម្រាបជូនថាសន្តរកថារបស់លោកតាំងសារៈប្រធានលេខាធិការដ្ឋាននៃសមាគមខ្មែរកម្ពុជាក្រោមប្រចាំកម្ពុជាដែលលោកអ្នកនាងទើបតែបានស្ដាប់អំឡែងមិញគឺលោកបានថ្លែងឡើងនៃចំពោះមុខប្រជាពលរដ្ឋខ្មែរនិងអ្នកតំណាងរាស្ត្រខ្មែរមួយចំនួនដែលបានចូលរួមសរុបជាង200រូបក្នុងគ្រាដែលលោកអ្នកទាំងនោះបានរួមគ្នាប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូឆ្នាំ2016ជួបជុំគ្នានៅទីស្នាក់ការសមាគមខ្មែរកម្
សូមបញ្ជាក់ជូនថាយើងខ្ញុំនៅមានសន្តរកថារបស់វាគ្មិនកិត្តិយសមួយចំនួនទៀតដែលបានផ្ដល់ព័ត៌មានសំខាន់ៗពាក់ទងនឹងទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនឹងក្បែរក្រោមដែលវិទ្យុ ក្រុមកណ្ដាប់ដៃយួនវៀតណាមខ្មែរក្រុមរស់នៅក្នុងស្ថានភាពវេទនាយ៉ាងណាដូច្នេះខ្មែរកណ្ដាលបច្ចុប្បន្នតែត្រូវទប់ស្កាត់យ៉ាងម៉េចកុំឲ្យយួនវៀតណាមទាញខ្លួននឹងប្រជាជាតិខ្មែរឲ្យធ្លាក់ទៅក្នុងទ្រុងយួនដោយខ្មែរក្រុមដែរនោះក៏ប៉ុន្តែខ្មែរក្រុមជាប់ជិតយួនដោយសារអាណានិគមនិយមបារាំងចុះចំណែកខ្មែរកណ្ដាលសព្វថ្ងៃនេះវិញសូមប្រយ័ត្នជាប់ទ្រុងយួនដោះខ្លួនមនុស្សរួចដោយសារកាន់នៅតែ
ពីសេរីភាពពេញលេញរបស់ប្រជាពលរដ្ឋខ្មែរជាម្ចាស់ប្រទេស ស្វែងយល់អំពី ដំណើរលើទឹកដីនិងបំបត្តិពុស្សនៅកម្ពុជា ហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជារងការចាប់ថាដឹងគុណយួនវិជ្រុលហួសហេតុពេកដែលថ្នាក់បង្ខំឲ្យខ្មែរទាំងនគរធ្វើជាកញ្ចាស់យួនតពុយបណ្ដោយឲ្យយួននឹងលេបយកស្រុកខ្មែរទាំងមូលទៀតផងនេះជាមតិរិះគន់របស់ខ្មែរអ្នកជំនាញយងស្ទើរតែទាំងអស់នៅគ្រប់ទិសទីនិងវាគ្មិនសំខាន់សំខាន់នៃវិទ្យុ ហើយប៉ុលពតទុក្ខវេទនាដែលខ្មែរធ្លាប់ជួបប្រទេសម្ដងជាពីរដងបានក្លាយជាមេរៀនសម្រាប់ប្រជាជាតិខ្មែរទាំងមូលកំហុសដែលធ្វើឲ្យខ្មែរធ្លាក់ក្នុងសម័យនៅរស់អវជ័យយ៉ាងជ្រៅនោះត្រូវបានប្រវត្តិសាស្ត្រកត់ត្រាសាវតាចងក្រងនិងស្រាវជ្រាវរកនៅបបហេតដែលធ្វើឲ្យខ្មែរទៅជាបែបនេះការមិនឯកភាពគ្នាខ្វះសាមគ្គីភាពជឿញុះញង់ពីបរទេសក៏ដូចជាឥទ្ធិពលនៃប្រទេសជិតខាងបានផ្ដួលឲ្យខ្មែរទាំងមូលក្រ
ในสายกิมทีอุยบ้านมิเจตหาโดยสามีการกอนโทรปียวนฉันนึงเหลียวระนาเซรวมชีกัมพูชีบางกอกาดล้างดับใบทุกกาประชันหนึ่งรอดทาพิบาลลูกลุนนอลได้บานตุ่มเละสมบัติเสียหนุปีประมุกรวดได้ดำมงลายคางเพียกีเนอร์อากรายโปรเต็กสมทุกกาจอจ้าเชียสมยัดเชียมวยหนึ่งลูกลุนนอลชุมวิ่งปัญหาใบจุ่มนึกได้เตะตึนร่วมแต่นางประหยัดฉันหนึ่งยวนโดยตัววิ่งลูกเสนาประมุกลุนนอลปัดในสายมันตัวตัวสมนาแตงนุมลาหายเติบเมียนกาประตูในสงครามกล้ามกำใจได้ขมายประยุทธ์ขมายดับใ
ពីជាង2ឆ្នាំនិងអស់ជាង2លានអ្នកទើបមានការតស៊ូចេញពីជ្រុងមួយដើម្បីធ្វើការផ្ដួលរំលំនៅរបបដ៏ថោកទាបនេះបន្តទៀតក្រុមជំនួយកម្លាំងរបស់វៀតណាមក្នុងរយៈពេលតែប៉ុន្មានខែប៉ុណ្ណោះហើយនៅថ្ងៃ7មករានេះឯងដែលជាថ្ងៃដែលវៀតណាមបានរំដោះកម្ពុជាជាថ្មីម្ដងទៀតវៀតណាមបានមករៀបចំកម្ពុជាសារជាថ្មីនិងលួចបញ្ចូលនិគមជនជាតិយួនមកកម្ពុជាជាលើកទី2 សូមបញ្ជាក់ថាលើកទី1វៀតណាមជាង20មឺនអ្នកត្រូវបានរដ្ឋាភិបាលចំនួនសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់នល់បោះសម្អាតចេញពីប្រទេសកម្ពុជារហូតមកដល់ពេលបច្ចុប្បន្ននេះរដ្ឋាភិបាលកម្ពុជាពុំដែលភ្លេចឡើយនូវគុណបំណាច់ដែលវៀតណាមជួយកម្ពុជានិងនៅតែបំពេញតម្រូវការនៅការសងគុណសម្រាប់វៀតណាមដូចជាការផ្ដល់សិទ្ធិរស់នៅស្របច្បាប់ដល់ពលរដ្ឋវៀតណាមបង្កើតសហគមន៍ជនជាតិវៀតណាម23%ក្រុងជួយសម្រួលដល់ជីវភា
ដែលមានទូរស័ព្ទលេខ 2 ឆ្នាំបានសូមសម្ភារលោកបណ្ឌិតស្រីជ្រាវបញ្ហាសង្គមគឺលោកមាននេះជុំវិញព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះលោកបណ្ឌិតមាននេះបញ្ចេញទស្សនៈថាវាជាឱកាសមួយដ៏ពិសេសដោយដែលវៀតណាមប៉ុនប៉ងលោកលួយចូលកម្ពុជាហើយម្ដងនេះគេធ្វើបានសម្រេចមែនមួយវិញទៀតចំពោះការដឹងគុណរបស់គណៈបកប្រជាជនកម្ពុជាឬរដ្ឋាភិបាលស្របថ្ងៃបង្ហាញឲ្យឃើញនៅលក្ខណៈហួសហេតុពេកពោលគឺដូចជាកម្ពុជាកំពុងស្ថិតនៅក្រោមអាណាន
ការរណាវៀតណាមច្រើនពេកបញ្ជាក់ថាវៀតណាមទទួលបានផលប្រយោជន៍ច្រើនដូចគ្នាផលប្រយោជន៍ទាំងនោះគឺដូចជាឃើញជាក់ស្ដែងកម្ពុជាតែងតែបំពេញនៅបំណងនិងធ្វើតាមកិច្ចព្រមព្រៀងជាមួយវៀតណាមឥតប្រកែកបើទោះបីជាបញ្ហានោះធ្វើឲ្យខ្មែរនិងខ្មែរមានចំនួននិងគ្នាក្តីធ្វើឲ្យការប្រយោជន៍ខ្មែរក៏ដោយក្តីលោកមានីមានទស្សនៈបន្តដូចនេះថា លោកសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយអែមសវណ្ណរាទៀមទីឲ្យមានសមភាពនៃការដឹងគុណព្រោះថាកម្ពុជាក៏បានជួយវៀតណាមច្រើនផងដែរក៏ប៉ុន្តែមិនដែលឃើញវៀតណាមបង្ហាញឥរិយាបថនៃការតបស្នងមកកម្ពុជាឡនោះទេហើយថែមពីលើនេះទៀតការដកកងទ័ពវៀតណាមចេញពីកម្ពុជានៅឆ្នាំ1949ក្រោយពីមានសម្ពាធអន្តរជាតិនៅតែបន្សល់ទុកប្រជាជនយួនជាច្រើនម៉ឺនសែននាក់រហូតដល់ការចំនួនច្រើនដោយសពថ្ងៃនេះ សម័យកាលនោះយើងឲ្យកត់មែនទេគឺបើយើងនិយាយឲ្យទាន់មានអំណះអំណាងឬក៏ភស្តុតាងគ្រប់គ្រាន់អះអាងថាវៀតណាម จองจะหาจะสนเตรียนการกับกัมพูชาแต่งสร้องผู้สมัยการเวียดนามการกลับบ้านให้ตรวจตราการเชียร์ดักจนเตียนเวียดนามดิคุมจนเตียนเวียดนามโจมกัมพูชาอันนี้คือเชียร์บุ๋มนองหรือบอกเวียดนามมวยได้ในเป็นดักไม่ของไวโจเวียดนามไวเวียดนามไวการกลับนั่งกันดังบ้านในจะหาจะตึกใดหรือก็สนเตรียนเวียดตีบ้านใกล้ในจะเชียร์มวยจำนวนให้เวียดนามโดนเช่นดิคัมพูชานั่งก็ได้ทราบกลุ่มเนียบอันตรายเชียร์ในชั้นบอลไปสมบูรณ์ได้ บอสันที่อ่อนเงียนกาดักคุมปอดบริการปีอันตรายเชียร์เตเวียดนามหนึ่งมันโดเตให้กัมพูชาไทยเสียคลายไปเสีย การที่กรามที่ที่ไอ้เพราะฉะนั้นเห็นกระทาเวียดนามที่มีช่วยจังหวัดตะกินแหลมมองโปรตุเกสนะกับแต่เงินเทียบจำนวนกระทาได้ในขนมยังยึดกระทำปีสาวดาตำแหน่งสำรองการที่เวียดนามนี่มีสาวดาอยู่มาห้อยเวียดนามพอเติร์บานการที่ช่วยรุมดอกจานได้ช่วยรวบรวมเวียดนามทั้งเชียงทั้งบงไอโจเคลียช่วยไว้เรียมที่มุดบารังบุยอเมริกาได้มีช่วยได้มีคนสมัครการที่เวียดนามเงินอะไรนั่นคือเทียบมวยได้จิต ข้อสำหรับผู้รับการเชื่อมือได้เมื่อเทียบกับความเป็นหนึ่งเทียบจำนวนที่บ้านเป็นเด็กกุ๊กโรนในกัมพูชาเวียดนามบ้านประมงในคอนเทนต์ดิจิทัลในกัมพูชาเงินตราสัมบัติได้ซ้อนและโปรโปรตบอกโปรโปรของมูลตกเงินกระด้างแตงสก แต่เองเชื่อมีพระอิจฉาในนั้นจำนวนเยอะการปรุงได้นั้นคือเวียดนามมีนะฮะที่อำนาจเลือกได้บางใจหรือก็ส่วนเตรียมโยกันก็คนไทยบางยื่นเมื่อช่วงเวลาที่ตัดสินนี้เราที่จะเราจะบอสนอทนำการเกิดไว้ใช้ถึงเคยมากระนั้นแต่บางลูกสาวได้ใช้ในชาติในเลือกไอเลือกจะตรวจสอบที่กองฟารีหรือก็จะบังคับเอาเวียดนามต่อสู้เป็นวิชาวิทยาคือเลือกนางอันที่จะให้ก่อชาวเวียดนาม
ហើយកាលណាមករំដោះគឺរំដោះហើយជាបុគ្គលគេហៅថាអាយក្រិចទៀតទឹកដីទាំងស្រុងនោះទៅឲ្យកម្ពុជាវិញប៉ុន្តែវៀតណាមដោះហើយអត់ដកចេញទេគឺនៅក្នុងក្រុមអឺរ៉ូដ៏មានការហុំព័ទ្ធប្រតិកម្មពីអន្តរជាតិគឺវៀតណាមដកតចេញក្នុងប្រព័ន្ធបាយសម្បួនដែរគឺរ៉ាវវៀតណាមចូលទឹកដីកម្ពុជានៅថ្ងៃ7មករាមួយ1៩៧៩គឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលខ្មែរមិនអាចបំភ្លេចបានឡើយព្រឹត្តិការណ៍នេះ បាទទោះជាវៀតណាមបានរំដោះពលរដ្ឋខ្មែរពីរបបខ្មែរក្រហមក្តីតែក្រោយមកធ្វើឲ្យខ្មែរបែងចែកពណ៌សម្បល់គ្នាគឺខ្មែរ7មករានិងខ្មែរ23តុលាមក្តី3តុលាដែលពិភពលោកទទួលស្គាល់ថាជាថ្ងៃប្រវត្តិសាស្ត្រដែលនាំឲ្យមហាគ្រោះសារខ្មែរជួបជុំគ្នាឡើងវិញត្រូវរយគ្នាចំពោះរឿងរ៉ាវ7មករានេះសំបីតែសម្ដេចអឺនរោត្តមសីហនុបិតាឯករាជ្យក៏មិនបានចាត់ទុកជាទេវីមួយដែលនាំឲ្យកម្ពុជាមានសន្តិភាពពេញលេញនោះទេហើយផ្ទ
ពីអ្នកក្រាមានហេតុផលវិជ្ជមានតិចជាងហេតុផលអវិជ្ជមានគឺដោយអ្នកវិភាគបានលើកឡើងថាវៀតណាមបានផលប្រយោជន៍ច្រើនណាស់តាមរយៈថ្ងៃ7មករាឆ្នាំ1994ផលប្រយោជន៍ដែលវៀតណាមកំពុងទទួលបានទាំងនោះហើយនេះដែលធ្វើឲ្យអ្នកនយោបាយនៅតែបែងចែកឧត្តមគតិរបស់ខ្លួនមិនច្បាស់លាស់នាងខ្ញុំបញ្ញាភិយវិទ្យុ CMN លោកអ្នកនាងមនស្ដាប់ទីទីមេត្រីនៅថ្ងៃពុធទី11ខែមករានេះជាថ្ងៃផ្ដើមផ្សាយនាទីថ្មីមួយរបស់អង្គការដឺសេរ៉ុកសហការជាមួយវិទ្យុ CMN ផ្សាយជូនរៀងរាល់ថ្ងៃពុធគឺស្វែងយល់អំពីសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសពិធីករនៃកម្មវិធីផ្សាយវគ្គទី1នេះគឺប្រដេចជគុណសុំសរិទ្ធព្រះអង្គមានសំណួរសំខាន់ៗចំពោះលោកវាគ្មិនប្រធាននៃអង្គការដឺសេរ៉ុកប្រចាំប្រទេសកាណាដា ជាមួយសូមកាហ្វេពីគុំប្រទេសដល់ប្រទេសកម្ពុជាទូទាំងពិភពលោកហើយជាពិសេសគឺជារាជបុរសញាតិញោមជាអ្នកស្នាហាជាទាំងឡាយផងដែរនៅក្នុងកម្មវិធីរបស់វិស័យសាស្ត្រវិញគឺយើងបានអញ្ជើញប្រធានស្ថាបនិកនៅសរុបដើម្បីសាសូកតលោកបញ្ហាផ្សេងៗជាពិសេសគឺអង្គការរបស់គាត់ដែលគាត់បង្កើតឡើងហើយគាត់មានឈ្មោះសិង្ហសុធនហើយគាត់គឺជាបេក្ខជនបណ្ឌិតផងដែរអញ្ចឹងជានិមន្តដើម្បីឲ្យញាតិញោមក៏ដូចជាអ្នកស្នាហា ជាទាំងអស់ស្គាល់ហើយបងសូមជួយណែនាំឈ្មោះទូនាទីខ្លះៗទៅដល់ប្រសងរបស់ជាជនរួមជាទាំងឡាយទូទាំងពិភពលោកជាពិសេសគឺខ្មែរយើងបងគណៈអរគុណច្រើនជាបឋមខ្ញុំកណ្ដាលសូមក្រាបថ្វាយបង្គំព្រះរាជគុណព្រះវិកោអេតិសារោសូមចរិតអង្គដែលជាវិធីកម្មវិធីនៅថ្ងៃនេះខ្ញុំកណ្ដាលមានជាការសេចក្ដីសុភ័ណ្ឌដោយដែលព្រះរាជគុណបានជម្រាបប្រាប់បងប្អូនប្រិយមិត្តអ្នកស្ដាប់បងប្អូនខ្មែរយើងដែលរស់នៅក្រៅប្រទេសទ
ជាតិជារួមបោះឆ្នោតនៅរដូវកាលបោះឆ្នោតនៅប្រជាណាចក្រកម្ពុជាយើងហើយកិច្ចការនេះគឺកិច្ចការសំខាន់សម្រាប់បងប្អូនខ្មែរនៅក្រៅប្រទេសទាំងអស់មិនថាឡើយប្រសង់ឬក៏គ្រហស្ថមិនថាឡើយកម្មករចំណាក់ស្រុក មិនថាឡើយពជាពលរដ្ឋខ្មែរយើងដែលមករស់នៅប្រទេសទីបីជាចិនត្រៃមិនថាឡើយបុគ្គលិកមន្ត្រីរាជការសិវិលដែលធ្វើការនៅតាមបណ្ដាស្ថានទូតផ្សេងៗរហូតដល់សិស្សនិស្សិតហើយនិងមន្ត្រីយោធាខ្មែរយើងដែលកំពុងចូលជើងប្រចាំនៅអង្គការសហប្រជាជាតិ
ហើយគណៈកម្មការនៅក្នុងបាទនឹងមានដើមកំណត់នៅខេត្តសៀមរាបធ្លាប់បួសរៀនជាវិកុសសង្ឃយពេលជិត14ព្រះវស្សាហើយបានអាហារូបករណ៍ទៅសិក្សានៅទីក្រុងបាងកកចាប់បញ្ញាបត្របញ្ញាត្រីបញ្ញាតោ ហើយបានហារូបករណ៍មកសិក្សានៅសាកលវិទ្យាល័យហាវ៉ៃចប់ថ្នាក់អនុបណ្ឌិតផ្នែកវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យហាវ៉ៃសាលាអមរិកហើយក៏បន្តថ្នាក់បណ្ឌិតផ្នែកវិទ្យាសាស្ត្រនយោបាយដដែលហើយនៅកំពុងតែព្យាយាមបញ្ចប់នៅនិកេបវត្តដើម្បីបញ្ចប់នៅថ្នាក់បណ្ឌិតនេះហើយខ្ញុំកណាសូមទេសនាប្រវត្តិខ្លីៗតែប៉ុណ្ណេះគណៈអបិគុណគណៈលោកអូនមានអ្វីបន្តទៀតសូមនិមន្ត អរគុណច្រើនបងឥឡូវបំណងរបស់យើងនឹងគឺប្រសងក្តីជាផ្សេងអ្នកស្រឡាញ់ជាតិស្រឡាញ់ជាតិទឹកដៃតមូលនឹងចង់ដឹងពីគោលបំណងរបស់យើងជាដំបូងចង់បញ្ជាក់សួរថាតើអង្គការនៃឈ្មោះសេរ៉ូមនឹងមានន័យយ៉ាងម៉េចចង់ឲ្យបងនៅជម្រាបគេដល់ប្រសងហើយជូនដល់អ្នកសាស្ត្រជាតិទាំងមូលផងដែរ ក្រៅពីថាសេរ៉ូមគឺ CEROC សកម្មភាពរបស់ពាក្យគឺមានន័យថា Committee for Election Rights of Overseas Cambodians Committee for Election Rights of Overseas Cambodians បប្រាជ្ញាខ្មែរយើងគឺមានន័យថាគណៈកម្មាធិការដើម្បីសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសនេះពាក្យកាត់ថា Siroc ប៉ុន្តែយើងប្រើពាក្យ Siroc នឹងទៅវាជាន់ជាមួយពាក្យគេដែលមានហើយគឺក្រុមរបាំមួយដែលមានឈ្មោះ Siroc អញ្ចឹងយើងមិនចង់ឲ្យជាន់ជាមួយគេយើងដាក់ពាក្យដឹកមួយទៅពីមុខគឺដឹក Siroc អានោះបើហៅឲ្យទៅគឺដឹក Siroc អង្គការឬក៏គណៈកម្មការដើម្បីសិទ្ធិបោះឆ្នោតទាមទារសិទ្ធិបោះឆ្នោតរបស់ប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសហើយចង់ដឹងថាតើសេរ៉ូមនឹងមានគោលបំណងដើម្បីសម្រាប់យុទ្ធនាការរបស់ខ្លួនយ៉ាងណាបងដើម្បីឲ្យប្រជាពលរដ្ឋរបស់ខ្លួនដែលរស់នៅក្រៅប្រទេសនឹងមានសិទ្ធិបោះឆ្នោតបងគណៈសំណួរនោះគឺជាដល់ថ្លៃថ្លាណាគឺគោលបំណងធំៗរបស់អង្គការ The ឬក៏គណៈកម្មាធិការដើម្បីសិទ្ធិបោះឆ្នោតរបស់ខ្មែរយើងនៅឯក្រៅប្រទេសនេះគឺមានគោលបំណងទី1គឺយើងធ្វើយុទ្ធនាការរួមគ្នាដើម្បីទាមទារសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសទាំងអស់ហើយបានចូលរួមបោះឆ្នោតនៅរាល់ការបោះឆ្នោតជាតិដែលមានការមានឡើងនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងគោលបំណងទី2គឺដើម្បីស្រាវជ្រាវនៅ អ្វីដែលយើងហៅថាការបោះឆ្នោតពីក្រៅប្រទេសគេហៅថា absentee overseas voting នឹងឬក៏overseas absentee voting គឺ OAV ការស្រាវជ្រាវរបស់យើងហើយយើងនឹងបោះពុំផ្សព្វផ្សាយជាព្រឹត្តិបត្តិជាសៀវភៅហើយនឹងផ្សព្វផ្សាយតាមបណ្ដាញអ៊ីនធឺណិតបណ្ដាញសង្គមអ្វីផ្សេងៗដើម្បីដល់ចំណេះដឹងដល់ពលរដ្ឋខ្មែរយើងដែលរស់នៅឯនេះសមុទ្រហើយគោលដៅទី4 របស់យើងគឺដើម្បីឲ្យមានការចូលរួមសកម្មភាពសង្គមឲ្យកាន់តែខ្លាំងក្លាឡើងហើយឲ្យចំគោលដៅចំណុចធំៗដែលពលរដ្ឋខ្មែរយើងនៅឯនេះសមុទ្រនោះតាំងតែបំពេញមកកន្លងមកច្រើនហើយគឺចូលរួមដល់វិភាកទានចូលរួមគ្រប់គ្រងនៃប្រជាធិបតេយ្យចូលរួមលើកកម្ពស់វប្បធម៌ជាតិមោទនភាពជាតិផ្សព្វផ្សាយភាសាក៏ដូចជាពុទ្ធសាសនាក៏ដូចជាវប្បធម៌របស់ខ្មែរយើងនៅក្រៅប្រទេស ចូលរួមបានច្រើនហើយហើយចង់ឲ្យចូលរួមបន្ថែមទៀតគឺចូលរួមបោះឆ្នោតដើម្បីត្រូវតាំងតំណាងរបស់ខ្លួននិងដើម្បីនាំឲ្យមានការផ្លាស់ប្តូរជាវិជ្ជមានមួយនៅប្រទេសកម្ពុជាដែលជាប្រទេសកំណត់របស់យើងនេះគឺគោលបំណងធំៗទាំង4ខ្ញុំកាលណា អបញ្ញាណាយើងសរុបមកគោលបំណងសំខាន់គឺប្រជាពលរដ្ឋទោះជាវិជ្ជាជីវៈណាក៏ដោយមានសិទ្ធិមូលដ្ឋានដើម្បីចូលរួមបោះឆ្នោតដើម្បីជ្រើសរើសអ្នកដឹកនាំតែជាពិសេសនៅក្នុងប្រទេសខ្មែររបស់យើងគឺមានសេចក្តីថ្លែងការណ៍ជាសកលស្ដីពីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិអញ្ចឹងប្រជាពលរដ្ឋនឹងមានសិទ្ធិពេញលេញណាហើយគោលបំណងរបស់អង្គការរបស់បងនឹងមានបងជាស្ថាបនិកឬសេរ៉ូមនឹងគឺដើម្បីជំរុញឲ្យប្រជាព
miền sụt chân thẹt là mấy có sao mà tiết chiến chấm lại tiếp mấy sự thà ai đấy là hôm nay không cùng luôn đâu cào sống nâng tàu cá sập thịt bọc nào ta sập được bọc bụng còn nâng tàu mang cái đó hô thái đấy bọn chui chui một chặng pi sầm luôn nâng bọc bụng cái đó sầm luôn lúc bật kia bật tay khang một tên của ấy nên kê su tràn thật ta sập được bọc bụng đặt hôm nay dùng ở mấy ban giờ dùng tay tiêm tía hay dùng dịch bụng đặt hôm nay đó tại còn là dùng được lời cào bật tay cái đó sập dưới rồi cơ mua dần nào
ស្ដាប់បោះឆ្នោតយើងនឹងគេអត់ដកបានទេហើយអត់មាននរណាមានស្ដាប់បានទេតាមរដ្ឋធម្មនុញ្ញរបស់យើងគឺការពារប្រជាពលរដ្ឋខ្មែរដោយខ្ញុំកាលណាដោយអង្គម្ចាស់ដែលកំពុងនៅទីនេះវត្តមាននៅទីដែរគឺយើងកើតនៅស្រុកខ្មែរហើយយើងជាប្រជាពលរដ្ឋខ្មែរគឺអត់មាននរណាដកហូតស្ដាប់បានទេអ្វីដែលយើងចង់បានគឺយើងចង់បានភាពងាយស្រួលព្រោះថាឥឡូវនេះក្នុងដំណាក់កាលនៃការចុះឈ្មោះបោះឆ្នោតយើងឃើញថាមានបងប្អូន យើងនៅបរទេសហ្នឹងចង់ច្រើនដូចខ្ញុំកាលណាតាំងតែលើកទឹកចិត្តបងប្អូនយើងនៅកាណាដានៅអាមេរិកនៅបារាំងអូស្ត្រាលីខ្លះហ្នឹងគឺបានចំណាយធនធានផ្ទាល់ខ្លួនទិញសម្បត្តិយន្តហោះទៅស្រុកខ្មែរសុំឈប់ការងារ3-4អាទិត្យសុំលាប្រពន្ធកូនខ្លះទៅមានអែងខ្លះទៅទៅគ្រួសារទៅស្រុកខ្មែរដើម្បីបានចុះឈ្មោះបោះឆ្នោតឯណា ហើយពួកគាត់ក៏គាត់ទៅដល់សក់ខ្មែរគាត់អាចចោះបានគេមិនហ៊ានបដិសេធទេព្រោះពួកគាត់ទាំងអស់នោះជាខ្មែរហើយពលករខ្មែរយើងដែលធ្វើការនៅបរទេសជាពិសេសនៅសក់ថៃយើងឃើញថាចោះបានតែ20%ទេ20%នោះដែលទៅចោះឈ្មោះបោះឆ្នោតនោះគ្នាក៏ចាយចំណាយធនធានធ្វើដំណើរចំណាយពេលវេលាត្រូវឈប់ពីការងារដែរតែបោះឆ្នោតនៅសក់ខ្មែរទៅបីតែមានផលវិបាកក្នុងការធ្វើកដាស្នាមអ្វីផ្សេងៗដើម្បីឲ្យបានចោះឈ្មោះឲ្យបានជោគជ័យនោះយ៉ា
ក្នុងការបោះឆ្នោតនោះគេមិនបដិសេធទេប៉ុន្តែអ្វីដែលដូចរកមើលឃើញគឺការធ្វើឲ្យលំបាកមិនដល់ភាពងាយស្រួលដល់ពលរដ្ឋខ្មែររស់នៅក្រៅប្រទេសទាំងកម្មករចំណាក់ស្រុកទាំងបងប្អូនប្រជាពលរដ្ឋដូចជាអនុចាស់ខ្ញុំកាណាដែលនៅប្រទេសកាណាដាហើយប្រទេសរ៉ាណេថេរ៉ាគ្រប់អង្គពុទ្ធបរិស័ទដែលនៅអាមេរិកនៅប្រទេសផ្សេងៗជាច្រើនដែលពួកគាត់បាត់បង់នៅភាពងាយស្រួលក្នុងការចោះឈ្មោះឆ្នោតនៅតំបន់ដែលពួកគ
กเมียนจานะในประเทศจงเป็นกัมพูชาเยอะโดยเฉพาะประเทศไทยโดยเฉพาะประเทศมาเลเซียประเทศฟิลิปปินส์ตัวใบแต่ประเทศพม่ากาบอชนอตในประเทศบอกเกย์ตัวนู้นเกย์บ้านสำรวลไอ้ประเทศปูรัดบอกเกย์ในกราประเทศบ้านเมียนเซปบอชนอตเกย์เมียนกายาไลจอชมอชนอตอย่างไรนะก็ในตามสถานทูตบอกประเทศเกย์ในขนมประเทศอภิวัตโมจิมเนียนดังใบประเทศปูรัดได้แต่รถในตีนุกได้แต่เฟอร์การในตีนุกได้หรือก็ทั่วดำเนินกรมสารก็ได้หรือก็เพื่อการก็ได้ไอ้ตัวจอชมบอชนอตเป็นการปฏิเจยยงกูแต่เพื่อบ้านให้การปฏิเจยยงเจียกับรูเกย์ให้สมปฏิเจธาชนะหมวกวนหมวกบริการสบายองค์การสัตว์ปฏิเจียเรียบจำการบอชนอตเอาเยิงการน้องคือองค์การสัตว์ปฏิเจียบ้านช่วยสมรู้บังการในการจะไล่จอชมบอชนอตในการจะไล่บอชนอตนั่งเล็กบอลเตะบุญปราบมวยกันลายนำไปขมาได้เรื่องในตราบเตะนั่งบ้านบอชนอตได้แต่ปลายม้าคือถ้าคณะกรรมการเจียเรียบจำการบอชนอตบ่อยเยิงมันสมรู้เตะโดยเฉพาะให้บ้านเจียการมันสมรู้นี้บ่อยเยิงยีตามเพลย์สลัดทอกได้หรือก็คางสถิติมนุษย์ได้คือจิตการมโนสถิติปุ่ยเยิ้งออกเนี่ยได้โดนในกราบเตียงหนึ่งโดยฉะนั้นคณะกรรมการดับใบเสร็จบอชนอตบอกมาในกราบเตียงองค์การเดือดสีรับโดยได้รับโอนจีบนายมวยนี้คือกรมน้องก็ยืนจังบานสักหนึ่งจังอ้อยบ้านเอาเยิ้งเงินเพียบเงินสรุนกรมกนาปเจียบนังกนาជាអនឡងសំណួរនឹងទាំងប្រសងដែលរស់នៅឯនេះសម្បត្តិក្តីជាពិសេសគឺញញោមពុទ្ធបរិស័ទដែលរស់នៅឯនេះសម្បត្តិក្តីគឺយល់ពីគោលបំណងរបស់អង្គការវិស័យរបស់យើងដូចបងបញ្ជាក់ចឹងយើងមើលតាមបណ្ដាញដូចជាប្រព័ន្ធ Facebook ជាដើមបណ្ដាញសង្គមហ្នឹងគឺជាពលរដ្ឋដែលស្រឡាញ់ប្រទេសជាតិនិងសុខចិត្តជាយល់ហោះតាំងពីប្រទេសបារាំងអូស្ត្រាលីកាណាដាអាមេរិកជាដើមប្រទេសហ្នឹងទៅបោះឆ្នោតនៅប្រទេសរបស់ខ្លួនចំណាយទាំងសម្ភារៈចំណាយទាំងសតិបញ្ញាហើយយើងបានទទួលដំណឹងខ្លះៗហ្នឹងគឺក្នុងតែ500លានដុល្លារក្នុងមួយឆ្នាំដែលពួកគាត់ចំណាយដល់ប្រទេសជារបស់ខ្លួនជាពិសេសគឺបងប្អូនដែលជាសាច់ញាតិរបស់ខ្លួនយើងដឹងហើយថាអានេះគឺទឹកចិត្តថាជាពិសេសគឺអង្គការរបស់យើងហ្នឹងគឺចង់ផ្ដល់ភាពងាយស្រួលទៅដល់អ្នកដែលរស់នៅឯនេះសម្បត្តិទាំងប្រសងទាំងក្រហមអញ្ចឹងបងដឹងទេថាតើមានទស្សនវិជ្ជាច្បាប់និងបច្ចេកទេសអ្វីខ្លះដែលអាចឲ្យប្រជាពលរដ្ឋខ្មែរយើងប្រសងនៅឯនេះសម្បត្តិនេះអាចបោះឆ្នោតបានបងគណៈបើយើងទៅរកទស្សនវិជ្ជាខាងផ្លែក
សង្គមសេដ្ឋកិច្ចនយោបាយគឺ100%ហើយដោយប្រព័ន្ធបានលើកឡើងផងដែរគឺពលរដ្ឋខ្មែរយើងនៅក្រៅប្រទេសនឹងបានជួយអភិវឌ្ឍសេដ្ឋកិច្ចនៅប្រទេសកម្ពុជាយើងនឹងច្រើនមែនទែនគឺក្នុងមួយឆ្នាំមួយឆ្នាំមិនតិចជាង5រយលានដុល្លារតាមរយៈការផ្ញើថវិកាទៅចូលបុណ្យដោយធ្វើបុណ្យក្រៃឬក៏ផ្ញើទៅឲ្យបងប្អូនក្តីឬក៏ចំគ្រួសារក្តីអានឹងគឺហៅថារូបិយប័ណ្ណអន្តរជាតិហើយចំណែកផ្នែកសង្គមវិញបងប្អូនខ
ដែលមានការបំពេញបន្ថែមពីវត្តធម៌ខ្មែរដូចយើងកសាងវត្តយើងលើកតង្កីខ្មែរដើម្បីឲ្យជនជាតិបរទេសនៅកាណាដានៅអាមេរិកនៅអូស្ត្រាលីឬក៏បារាំងឬក៏ប្រទេសផ្សេងៗហ្នឹងបានស្គាល់អំពីកម្ពុជាយើងហ្នឹងផ្នែកសង្គមប៉ុន្តែអ្វីដែលសំខាន់ផ្នែកនយោបាយគឺយើងមិនបានចូលរួមពេញលេញទេនេះជាបញ្ហាមួយធំហើយចំណុចទស្សនវិជ្ជាផ្លូវច្បាប់ ហើយនឹងទស្សនវិជ្ជាផ្លូវច្បាប់ដែលយើងអនុវត្តច្បាប់តាមគោលការណ៍លទ្ធិវិជាធិបតេយ្យហើយបើអ្នកនយោបាយខ្មែរមានដឹកនាំកំពូលយល់អំពីស្មារតីនៃលទ្ធិវិជាធិបតេយ្យហើយអនុវត្តឲ្យបានអត់លំអៀងទៅក្នុងទៅតាមគោលការណ៍របស់រដ្ឋធម្មនុញ្ញខ្មែរយើងដែលតាក់តែងឡើងកាលពីឆ្នាំ1993ហើយអនុវត្តតាមអត់លំអៀងទៅតាមគោលការណ៍ជាសកលស្ដីអំពីសិទ្ធិចូលរួមនយោបាយដែលប្រកាស ឡើងដោយអង្គការសហប្រជាជាតិដែលក្នុងនោះគឺខ្មែរយើងជាផ្នែកមួយនៃប្រទេសដែលជាសមាជិកអង្គការសហប្រជាជាតិ ហើយយើងចោះអត្រិកាទទួលស្គាល់នៅសិទ្ធិសញ្ញានេះគោលការណ៍ទាំងច្បាប់រដ្ឋធម្មនុញ្ញជាតិគោលការណ៍ទាំងច្បាប់អន្តរជាតិនេះគឺគ្រប់គ្រាន់ព្រោះថានៅក្នុងរដ្ឋធម្មនុញ្ញយើងក្នុងមាត្រា 7 ចូលរួមនយោបាយហើយនឹងសិទ្ធចូលរួមក្នុងការកំណត់ជោគវាសនាប្រទេសជារបស់ខ្លួនសិទ្ធចូលរួមបោះឆ្នោតជ្រើសរើសតំណាងរបស់ខ្លួនតាមលទ្ធិប្រជាធិបតេយ្យគឺរដ្ឋធម្មនុញ្ញយើងនិយាយយ៉ាងច្បាស់នឹងដែលយើងនិយាយពីទស្សនវិជ្ជារបស់គឺយើងមានគ្រប់គ្រាន់ហើយចំណែកទស្សនវិជ្ជាផ្នែកបច្ចេកទេសវិញវាជារឿងស៊ីជម្រៅកន្លងមកយើងឃើញថាមន្ត្រីជាន់ខ្ពស់ថ្នាក់ដឹកនាំជាន់ខ្ពស់ របស់ខ្មែរយើងតែងតែនិយាយថាខ្មែរធ្វើអត់បានបោះឆ្នោតពលរដ្ឋខ្មែរនៅក្រៅប្រទេសមិនអាចធ្វើបានដោយខាត់ផលថាខ្វះតវិការតែឥឡូវឈប់និយាយរឿងខ្វះតវិការព្រោះនៅពេលដែលខ្វះនិយាយរឿងតវិការជប៉ុននៅអឺរ៉ុបសហគមន៍អឺរ៉ុបគេសុខចិត្តចឹងហើយដល់ពេលអញ្ចឹងនិយាយរឿងបច្ចេកទេសវិញដែលនិយាយថាពេលវេលាខុសគ្នាឧបមាថានៅសហរដ្ឋអាមេរិកនៅកាណាដា ថ្ងៃនៅនៅប្រទេសកម្ពុជាយប់អញ្ចឹងនៅប្រទេសកម្ពុជាថ្ងៃអ្នកនៅអាមេរិកកាណាដានេះទៅបោះឆ្នោតទៅយប់អញ្ចឹងគាត់និយាយស្រាប់ថាថាកាទេអានេះមួយហើយមួយទៀតគាត់ថានៅអាមេរិកនៅកាណាដាគេប្រើប្រព័ន្ធឯកតៈនាមអញ្ចឹងទៅហើយនៅខ្មែរយើងប្រើប្រព័ន្ធសមមាត្រមិនអាចបោះបានអីអញ្ចឹងទៅចំណែកការទឹកនៃផ្នែកបច្ចេកទេសការបោះឆ្នោតគឺមិនដូចអ្វីដែលអ្នកនយោបាយកំពូលនឹងលើកឡើងទេព្រោះថាការលើកឡើងទាំងអ
ដែលមិនមានសុចន្ទៈទេពកតក្នុងការអភិវឌ្ឍលទ្ធិវិជាតៃទីបីគឺខ្លួនឯងមានគំនិតមិនគោរពសម្លេងពលរដ្ឋទេគ្រាន់តែយកពលរដ្ឋរបស់ខ្លួនជាឧបករណ៍នយោបាយតែប៉ុណ្ណោះដែលយើងមើលឲ្យទឹកបើយើងមានឆន្ទៈនយោបាយគឺយើងអាចធ្វើបានហើយផ្លែបច្ចេកទេសបើយើងនិយាយពីផ្លែបច្ចេកទេសគឺយើងមានលក្ខបច្ចេកទេសគេនឹងត្រួតពិនិត្យគេនឹងសិក្សាស្រាវជ្រាវហើយគេនឹងប្រាប់យើងឲ្យដឹងថាតើយើងធ្វើបានយើងអាចយកគំរូ
bán thà bà tê Philippines kê chơi rơi bà tê nè bà đây nếu bà tê Thái kê chơi rơi nè dỗ rộn trầy dường dù bà tê Canada ní kê chơi rơi nè dỗ rộn trầy đôi kia này bà tê Canada kê pra tiền tì tên một quân xà bà mát tên một quân ai kê tạm niềm mà rất có đôi kia này pra tiền tì bà quân này hay dường mê phung mê đại bà xin mát mấy ní kê pra bà quân xà bà mát đôi kia này ta kê thư bàn kê ạp bàn hà thế hay dường này kê bà xin mát dù tư tê khám ai dưới dường miên thay bà xin mát tài mệt thay hay dường ạp miên kê bà xin mát môn cầm mát thế vậy nên rằng đấy kê bà xin mát thamay thamay ní kê ai kê hà ta pre-election nâng kê kê hà election in advance nâng kê kê ai hết ai mùi ạp tất bìa tất nâng hay kê bà xin mát bà tê phù miên thamay thamay ní kê ai bà chí chôn phù miên nâng kê bà tê miên tê mùi ạp tất hay bà xin mát môn bà xin mát tê phù miên nâng hay chê mùi ạp tất nhắn kê ai bà xin mát môn chân kê bà chí dương kê ác thuyết bà này thầm lạc nếu kê mình muốn chê rinh bà tê phù này kê tê ai dầm miên chăn tiện nhô bài dương miên chăn tiện nhô bài kê dương thuyết bà nâng chìm xa kê ca cổ rốt dầm lên phá chê phi liên cả lạc bây liên nô vô rốt khmai dương nơi nơi kê bà tê nâng kê chan nâng tên hay phụ khmai dương nơi kê bà tê nâng mên quen tà miên xa mặt p
ទៅទៀតខាងផ្នែកសេដ្ឋកិច្ចទេគឺអ្នកនៅក្រៅប្រទេសជាច្រើនមានដំណើរចិត្តដឹងធ្វើជាព្រោះថាធ្វើដំណើរឆ្ងាយពីស្រុកទេហើយធ្វើដំណើរទៅទីនេះទីនោះគឺមានបទពិសោធន៍ច្រើនមានទស្សនៈវិស័យទូលំទូលាយដូច្នេះដល់បានពលរដ្ឋខ្មែរយើងនៅក្រៅប្រទេសចូលរួមផ្នែកនយោបាយទៀតធ្វើឲ្យជាតិយើងនោះកាន់តែចម្រើនជាផ្នែកចូលរួមកម្មវិធីនោះគឺធ្វើឲ្យវិស័យការអភិវឌ្ឍន៍ប្រទេសជាតិទៅក៏ដូចជាសេដ្ឋកិច
ចំណុចក្រោយតាមពតជាមតិដោយលោកអូនមានធារាដីកាអញ្ចឹងគឺជាមតិភាគតិចទេយើងអាចនិយាយថាប្រហែលជា10ឬក៏5ទៅ10%ទេដែលមិនសូវចាប់អារម្មណ៍នឹងបញ្ហាសុខទេតែការសុខភាពរយខ្មែរពលរដ្ឋជាពលរដ្ឋខ្មែរនៅក្រៅប្រទេសការសុខភាពរយគឺពួកគាត់ចាប់អារម្មណ៍ខ្លាំងណាស់ចាប់អារម្មណ៍ណាស់ ចំណុចនេះជាចំណុចពិសេសមួយដែលយើងសង្កេតមើលឃើញតាំងពីការបដិបត្តិឡើងនៃកិច្ចព្រមព្រៀងក្រុងប៉ារីសគឺមានខ្មែរយើងនៅក្រៅប្រទេសហ្នឹងជាអ្នករុញច្រានជាអ្នករុញច្រានជាអ្នកជួយជំរុញមែនទែនកម្លាំងតស៊ូខ្មែរនៅជាដែននឹងគឺមានខ្មែរសមាជិកខ្មែរយើងនៅនីសម្បត្តិហ្នឹងគឺជួយច្រើនមែនទែនគឺជួយរុញច្រានឲ្យមានកិច្ចព្រមព្រៀងក្រុងប៉ារីសហើយតាប់ពីតាំងពីពេលនោះមកគឺខ្មែរយើងនៅក្រៅប្រទេសហ្នឹងមានការចូលរួមសក
ជាការគ្រប់គ្រងគណៈបកប្រងសម្ពេចកន្លងមកអញ្ចឹងជាពលរដ្ឋខ្មែរយើងនៅតែប្រទេសនឹងជួយមែនទែនតែក្រោយមកគណៈបកប្រងសម្ពេចធ្វើកិច្ចការនៅក្នុងប្រទេសមិនសូវមានប្រសិទ្ធភាពហើយយើងឃើញថាតាំងពីគណៈបកប្រជាធិបតេយ្យដូចជាគណៈបកសាមញ្ញគណៈបកជាតិខ្មែរឥឡូវនេះវិវត្តមកគណៈបកសង្គ្រោះជាតិដោយរួមរវាងគណៈបកសាមញ្ញនិងគណៈបកស៊ីមនុស្សយើងឃើញថាកម្លាំងគ្រប់គ្រងរបស់ពលរដ្ឋខ្មែរយើងនៅតែប្រទេស
ក៏មកមានការបាត់កម្មដើម្បីទៀមទាភាពមិនប្រកបដីការលួចបន្លំផ្នែកចម្រៀងឆ្នោតសន្លឹកឆ្នោតហ្នឹងក៏ខ្មែរនៅក្រៅប្រទេសហ្នឹងជួយច្រើនណាស់ជួយច្រើនហើយដោយអង្គការដែលសេរ៉ាប់ក្រោយពីយើងមកកើតកាលពីឆ្នាំ2019គឺមានបងប្អូនយកចិត្តទុកដាក់ហើយជួយចុះហត្ថលេខាជាញាត់ដើម្បីជិតដល់តែជិត 5000នាក់ញាត់ទាំងអស់ហ្នឹងដូច្នេះបងប្អូននៅក្រៅប្រទេសហ្នឹងចាប់អារម្មណ៍ច្រើនអានេះអ្វីដែលយើងស្រាវជ្រាវយើង
ហើយយើងឃើញថាបានមួយដែលយើងហៅថាជាស្ថានបានមួយដែលមិនប្រកាន់ពូជសាសន៍មិនប្រកាន់សិទ្ធិប្រជាពលរដ្ឋខ្លួនឯងតែប្រសាងលេខហៅ inclusive ព្រោះអី inclusive នេះគឺជាកត្តាមួយធ្វើឲ្យស្ថាប័នយុតិធម៌ស្ថាប័នដែលមិន inclusive ហើយជាស្ថាប័នដែលយើងហៅ inclusive ដែលមិនរួមបញ្ចូលខ្មែរគ្រប់និន្នាការគ្រប់ទីកន្លែងឲ្យចូលរួមឲ្យបានសកម្មទេស្ថាប័ននោះមិនរឹងមាំទេសត្វថ្មីយើងឃើញ
ថាបានទៀតរបស់យើងគឺមានភាពមិនរងមាំទេទោះបីតែគណៈកម្មការជាតិរៀបចំក៏ថាឆ្នោតដែលត្រូវបានបង្កើតឡើងថ្មីៗនេះក៏អត់មានឆន្ទៈនិស្សិតក្នុងការរួមបញ្ចូលខ្មែរដែលរស់នៅឯនេះសមុទ្រឲ្យបានចូលរួមចុះក្នុងឆ្នោតនិងចូលរួមឆ្នោតដែលងាយស្រួលទេហើយបង្កភាពលំបាកដល់ពួកគាត់មិនថាឡៃខ្មែរដែលរស់នៅប្រទេសទី 3រស់នៅទីកូរ៉េខាងត្បូងដែលឆ្ងាយពីសុខភាពខ្មែរទេទោះបីខ្មែរពលរដ្ឋកម្មករចំណាក់ស្រុកខ្មែ
បោះឆ្នោតបាននេះស្រួលទេបើចេះជានយោបាយដែលមានការប្រកាន់គឺមិនរកបញ្ចូលខ្មែរគប់និន្នាការទេគឺជាការរើសអើងហើយយើងនិយាយទៅជានយោបាយរើសអើងកាលណាមានការរើសអើងគឺស្ថាប័ននោះមិនរឹងមាំទេមិនរឹងមាំជាដាច់ខាតដូច្នេះវាអត់មាននិរន្តរភាពទេទៅអនាគតចុះបងប្អូនខ្មែរយើងនៅនេះសមុទ្រនឹងគឺចាប់អារម្មណ៍ចំណុចនេះចាប់អារម្មណ៍ពួកគាត់ជួយនៅតែជួយជួយបណ្ដោះទឹកយារកាត់ពីមាត់កាត់ពីកជួយបរិច្ចាគលុយជួយអ្វីជាដើមនោះ ក៏នៅតែជួយប៉ុន្តែបំណងធំរបស់ពួកគាត់របស់ពួកខ្មែរយើងនៅនេះសមុទ្រចង់ឲ្យមានស្ថាប័នមួយដែលមិនរើសអើងជាស្ថាប័នមួយដែលរឹងមាំដើម្បីឲ្យមាននិរន្តរភាពទៅអនាគតវែងឆ្ងាយរាប់រយរាប់ពាន់ឆ្នាំខាងមុខទៀតអានេះអ្វីដែលខ្ញុំកាលណាបានស្រាវជ្រាវកន្លងមកដោយទូទៅតែប៉ុណ្ណឹងគណៈ អរគុណច្រើនហើយនេះគឺជាសំណួរចុងក្រោយដោយលើកឡើងរបស់បងគឺបញ្ចាស់ក៏ដូចជាញាតិញោមពុទ្ធបរិស័ទនៅឯនេះសមុទ្រឬក៏ញាតិញោមពុទ្ធបរិស័ទនៅក្នុងប្រទេសខ្មែរគឺយល់ថាទីមួយតើយើងចង់ជួយបន្តិចបន្តិចរហូតមានន័យថាយើងចង់ជួយជាថាវកែរបស់បងប្អូនយើងនឹងបន្តិចបន្តិចរហូតគេថាតតរហូតឬក៏យើងចង់បង្កើតស្ថាប័នមួយឲ្យមានស្ថិរភាពមានន័យថាប្រសិនបើប្រទេសយើងរីកចម្រើនបងប្អូនដែលនៅឯនេះសមុទ្រមិនចាំបាច់ ផ្ញើថាវិការជួយទៅដល់ញាតិរបស់ខ្លួនទៀតគឺពួកគាត់អាចរស់នៅបានដោយខ្លួនឯងគាត់ដូចជាមនុស្សចាស់មានថាវិការអញ្ចឹងបងមានជំនួយអីជាចុងក្រោយទេក្នុងការប្រមូលញាតិដាក់ញាតិហ្នឹងតើប្រសិនបើញាតិទៅដល់សហគមន៍វត្តអារាមឬក៏យ៉ាងម៉េចចឹងមកហើយតើឲ្យពួកគាត់ធ្វើយ៉ាងម៉េចពោះហើយមានអីស្នងពោះឲ្យជាលើកចុងក្រោយផងពោះ សូមកណារអរគុណច្រើនយើងមានចង់និយាយថាទឹកការដែលខ្ញុំកាលណាក៏ដូចជាសមាជិកសមាជិកាប្រតិបត្តិសមាជិកដែលកំពុងធ្វើកន្លងមកនេះគឺយើងធ្វើដោយស្ម័គ្រចិត្តយើងលះបង់ថវិកាផ្ទាល់ខ្លួនលះបង់ពេលវេលាផ្ទាល់ខ្លួនដើម្បីជំរុញឲ្យយើងមានចិត្ត ចូលរួមបោះឆ្នោតហើយចង់ឲ្យបងប្អូនយើងចូលរួមប្រធានរដ្ឋាភិបាលក៏ប្រអងក៏ដូចជាចង់រៀបពលរដ្ឋខ្មែរយើងទាំងអស់ចូលរួមរបស់គ្នាចូលរួមដោយការជួយផ្សព្វផ្សាយអំពីគម្រោងតាវ៉ាឲ្យពលរដ្ឋខ្មែរយើងនៅក្រៅប្រទេសហ្នឹងអាចមានសិទ្ធិបោះឆ្នោតបានដូចជាចូលរួមសួរសំណួរទៅដល់ថ្នាក់ដឹកនាំរបស់ប្រទេសកម្ពុជាយើងឥឡូវនេះសួរលើ ដំសាលនស៊ីហើយដំគុណសខាហើយនឹងផ្នែកដឹកនាំវពុះផ្សេងៗទៀតបងប្អូនទាំងអស់អាចសួរថាហេតុអ្វីបានជាមិនអោយខ្ញុំនៅក្រៅប្រទេសបានធ្វើបោះឆ្នោតដើម្បីឲ្យពួកនឹងឆ្លើយឥឡូវបើយើងធ្វើជាឯកជនហើយបើយើងធ្វើជាក្រុមសូមឲ្យយើងចូលទៅកាន់គេហទំព័រ www.khmerovc.info ហើយជួយគាំទ្រផ្នែកវេបសាយនឹងហើយជួយឲ្យឈ្មោះវេបសាយនឹងឲ្យដល់សមាជិកសមាជិកាទាំងអស់ឥឡូវជួយចំណែកដែលយើងធ្វើរួមគ្នាហើយយើងនឹងមានបណ្ដាញរបស់យើងហើយបងប្អូនអាចចូលរួមជាតំណាងបណ្ដាញនៅក្នុងប្រទេសមួយមួយឬក៏នៅក្នុងស្ទេតមួយមួយរដ្ឋមួយមួយឬក៏នៅខេត្តមួយមួយឬក៏នៅក្រុងមួយមួយទោះបីបងប្អូនមានគ្នាដីអ្នកបួនអ្នកប្រាំអ្នកក៏ជាក្រុមមួយជាក្រុមមួយដើម្បីជាតំណាងរបស់ អង្គការដសេរ៉ុករបស់យើងឥឡូវគឺយើងធ្វើការជាក្រុមជាធីមវើកជាលក្ខណៈគូប្រូដិវសិនហើយយើងថាធ្វើការជាក្រុមរួមគ្នាបានយើងទទួលបានជោគជ័យហើយមួយទៀតបងប្អូនអាចជួយបរិច្ចាគជាថវិកាមួយរៀលក្តីពីរៀលក្តីបីរៀលក្តីដើម្បីឲ្យអង្គការដសេរ៉ុកនឹងអាចយកថវិកាទាំងនោះទៅបោះពុម្ពផ្សាយជាព្រឹត្តិបត្រហើយនឹងជាពិសេសគឺសិភ័យដែលឥឡូវនេះយើងកំពុងតែធ្វើការស្រាវជ្រាវអំពីសិទ្ធិសេរីភាពរបស់ខ្មែរពលរដ្ឋខ្មែរក្នុ
ជួយទាំងកម្លាំងកាយកម្លាំងចិត្តជួយទាំងកម្លាំងថវិកាការជួយទាំងអស់គ្នាអនេះគឺចំណុចបណ្ដំចុងក្រោយដែលខ្ញុំកាលណាចង់បញ្ជាក់ហើយការដែលវិទ្យុបានផ្សាយដំបូងនេះហើយយើងនឹងផ្សាយជារៀងរាល់អាទិត្យគឺជារៀងរាល់ថ្ងៃពុធហើយយើងមានព័ត៌មានគឺគេនឹងចាប់ផ្សាយថាមនៅថ្ងៃ
ដែលប្រកាសទៀតអានេះជាអ្វីដែលបងប្អូនអាចតាមដាននៅកម្មវិធីរបស់យើងហើយយើងហៅថាកម្មវិធីការទៀងទាត់សិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសហើយខ្ញុំកាលណាខ្ញុំអរគុណប្រជាជនរិទ្ធិកោអតិសារោសូមសរិទ្ធដែលបងប្អូនបានចំណាយពេលដល់វេលាយកចូលរួមជាពិធីការសួរសំណួរល្អៗនៅពេលនេះខ្ញុំកាលណា អរគុណចាស់លោកហើយកម្មវិធីរបស់យើងហ្នឹងក៏ជាដល់ទីបញ្ចប់ហើយហើយជាសេចក្តីបានចំណេះដឹងដ៏ល្អៗសម្រាប់ជួនដល់គណៈកុនចាស់ក៏ដូចជាញាតិមិត្តបងប្អូនសាធារណជនក្នុងឯកសារមកក៏ដូចជាជាប្រវត្តិរស់នៅឯស្រុកប្រទេសរបស់យើងផងដែរសូមជូនពរកុនចាស់មានសុខភាពល្អហើយញញឹមទាំងអស់ក៏មានសុខភាពល្អផងដែរសូមថ្លែងគម្រៀងមិនប៉ូលីសណាគុំកាត់ថាគម្រៀងនៅជំរាបលាសូមអរគុណនិងសូមអរគុណ លោកអ្នកនាងមនស្សស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំបាទកុសលនិងសហការីរបស់យើងខ្ញុំសូមបួងសួងសូមឲ្យលោកអ្នកនាងបានស្ដាប់ទាំងអស់ប្រកបតាមសេចក្ដីសុខសេរីសួស្ដីនិងជោគជ័យគ្រប់ជំហានយើងខ្ញុំសូមអរគុណសូមជម្រាបលាជាក្រុមសមាជិកនៃវិទ្យុ CMN សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះលោកអ្នកនាងសប្បុរសជនទាំងអស់គ្រប់ទិសទីដែលបាននឹងបន្តផ្ដល់វិភាគទានជាថវិកាសម្ភារ
ដើម្បីជាប្រយោជន៍រួមជួយដល់ប្រជាជាតិខ្មែរ